បាទសួស្តីបងប្អូនទាំងអស់គ្នាបាទមកវិលមកជួបគ្នាម្ដងទៀតហើយនេះចង់មកចង់ឃើញសក់វែងអឺវីដេអូថ្មីនេះបងប្អូនចង់និយាយតាក់ទងទៅនឹងចំនួនទឹកប្រាក់ដែលបានពីការបង្ហោះវីដេអូនៅក្នុង YouTube ជឿជាក់ថាមានបងប្អូនមួយចំនួនមិនមែនមួយចំនួនទេបងប្អូនជាច្រើនតែម្ដងគាត់ច្បាស់ជាឆ្ងល់ថាអឺ view YouTube ឧទាហរណ៍យើងផុសទៅបាន100 200K ឬក៏ 1M ហ្នឹងវាបានតម្លៃប៉ុន្មានសម្រាប់នៅប្រទេសខ្មែររបស់យើងបាទជឿជាក់ថានឹងមានសំណួរបែបនេះហើយសម្រាប់អ្នកដែលអត់ទាន់បានធ្វើ YouTube តែដោយឡែកសម្រាប់អ្នកដែលពួកគាត់បានធ្វើហើយបានបើកលុយពី YouTube ហើយពួកគាត់ដែលគ្រប់លក្ខខណ្ឌបង្ហោះឲ្យ YouTube បានក្លាយជាដៃគូរកលុយមួយ YouTube ហើយពួកគាត់អាចនឹងគណនាអាចនឹងដឹងហើយថាអឺលុយហ្នឹងវាបានក្នុងកម្រិតណាតិចឬច្រើនអីចឹងទៅ តែអ្នកដែលពួកគាត់អត់ទាន់មាន channel YouTube ធ្វើឲ្យមាន channel ដែលអាចរកលុយបានច្បាស់ជានៅតែមានចម្ងល់ងឿងឆ្ងល់ថាបានលុយប្រមាណ YouTube នៅខ្មែរយើងហ្នឹងអឺចម្លើយបងប្អូនគឺថាយើងមិនអាចនិយាយបានថា 100K បានប៉ុណ្ណេះឬក៏ 1K បានប៉ុណ្ណេះអឺបានទេបាទជឿជាក់ថាបងប្អូននឹងធ្លាប់មើលវីដេអូអ្នកមុនមុនឬផ្សេងទៀតហើយចំនួនទឹកប្រាក់នៅក្នុង YouTube អឺស៊ីសងទៅលើវាមានកត្តាច្រើនបាទចំនួន view របស់យើងហ្នឹងអឺទីមួយត្រូវច្រើនហើយអាចថាចន្លោះពីបើវីដេអូតិចទេចន្លោះពី 100K ឡើងទៅទើបអាចបានចំណូលគួរសមណាសម្រាប់នៅខ្មែរយើង តែបើបានត្រឹមតែ 10K ឬក៏ 10K ចុះតែបើ 10K ឡើងលុះត្រាតែវីដេអូយើងផុសច្រើនណាស់បាទហើយស្ថិតិ 10K ឡើងទៀបបំផុតអាហ្នឹងទើបយើងអាចបានចំណូលគ្រាន់បើតែបើសិនក្រោម 10K ទេអាចថា3 4ខែមិនទាន់បានបើកលុយម្ដងក៏ថាបានដែរហើយកត្តាមួយទៀតនោះគឺ view យើងហ្នឹងច្រើនក៏ពិតមែនក៏ប៉ុន្តែបើសិនជា audience audience នេះបានន័យថាអ្នកដែលមើលអ្នកដែលមើលវីដេអូយើងហ្នឹងពួកគាត់ជាប្រជាពលរដ្ឋខ្មែរឬក៏ប្រទេសមួយចំនួនទៀតដែលស្ថិតនៅក្នុងចំណោមប្រទេសដែលមានការអភិវឌ្ឍតិចតួចឬប្រទេសដែលក្រីក្រតែម្ដងអាចយើងនិយាយឲ្យចំហ្មងប្រទេសក្រីក្រក្នុងនោះមានថាខ្មែរយើងក្រីក្រទេតែបើយើងធៀបទៅនឹងពិភពលោកយើងក៏មិនទាន់ជាប្រទេសដែលមានបានអីអឺហូរហៀដែរគឺយើងនៅមានកម្រិតទេស្ថិតនៅក្នុងប្រទេសកំពុងអភិវឌ្ឍនៅឡើយទេបងប្អូនអញ្ចឹងគឺ YouTube វាគិតទៅតាមនឹងបើសិនជាអ្នកមើលវីដេអូរបស់យើងនៅក្នុងចំណោមឧបមាថា 100K គឺសឹងតែ90%ឬក៏ជិត100%ហើយដែលជាអ្នកមើលនៅក្នុងប្រទេសខ្មែរយើងច្បាស់ណាស់ថាវីដេអូនោះទោះបីជាបាន 100K ក៏ដោយវាយើងគិតជាលុយគឺមិនបានច្រើនណាស់ណាទេបាទมันបានច្រើនទេសម្រាប់ខ្មែរយើងហើយចំនួនប៉ាន់ស្មានថាខ្ទង់ 100K នឹងបានប្រមាណក៏មិនអាចបាទអាចថាมันអាចហ្នឹងហើយថាក្នុងអឺបាទចំនួន 1K 2K ឬ 100K បានប្រមាណយើងអត់អាចនិយាយបានទេបងប្អូនវាដូចថាអញ្ចឹងវាស៊ីសងទៅលើ audience ដែលជាអ្នកទស្សនាវីដេអូរបស់យើងហ្នឹងជាអ្នករស់នៅក្នុងតំបន់ណាប្រទេសណាអញ្ចឹងទៅហើយមួយវិញទៀតក៏វាស៊ីសងទៅលើរយៈពេលដែលគេចូលមើលក្នុងវីដេអូយើងដែរហើយបើសិនជាគេចូលមើលមួយវីដេអូហ្នឹងឧទាហរណ៍វីដេអូ8នាទីគេមើលតែ2នាទីហើយគេចេញទៅវិញបាត់ក៏វាបាទនិយាយទៅតាមនឹងដែរណាតែសំខាន់អឺបើគិតជាខ្មែរយើងសពថ្ងៃគឺ YouTube វីដេអូដែលរកលុយបានច្រើនគឺភាគច្រើនជាប្រភេទវីដេអូ long ដែលជាប្រភេទវីដេអូវែងៗមិនមែនជាវីដេអូ short ខ្លីៗទេអឺអញ្ចឹងហើយបានយើងឃើញមានអ្នកខ្លះគាត់ធ្វើវីដេអូវែងៗរហូតដល់ទៅជាង1ម៉ោងជិត1ម៉ោងនិយាយទៅវែងវែងប្រភេទវែងវែងដូចជាអ្នកដើរបោះតង់អ្នកធ្វើ vlog ដើរនៅក្នុងព្រៃផ្សងព្រេង ហើយខ្មែរយើងល្បីជាងគេអ្នកដែលគាត់កាប់ដីកាប់អីធ្វើជាផ្ទះជាអីនៅក្រោមដីអញ្ចឹងហើយពួកគាត់អត់និយាយជាភាសាខ្មែរទេពួកគាត់ប្រើភាសាកាយវិការហើយអញ្ចឹងទៅកុំឲ្យបរទេសនៅពេលយើងនិយាយខ្មែរទៅវាដូចថាបរទេសគេដឹងថាយើងខ្មែរឬអីទៅវាពិបាកអញ្ចឹងគេមើលទៅកាយវិការទៅអឺហ្នឹងគឺជាប្រភេទវីដេអូដែលខ្មែរយើងកើបលុយច្រើនដែរតែបច្ចុប្បន្នមិនដឹងថានៅមានប្រមាណអ្នកដែរទេព្រោះឃើញមានអ្នកធ្វើច្រើនហើយហើយមួយទៀតអ្នកធ្វើម្ហូបក៏មានដែរវីដេអូធ្វើម្ហូបហើយពួកគាត់ក៏អាចនឹងកើបលុយបានគូសមដោយធ្វើជាវីដេអូវែងៗអញ្ចឹងទៅហើយមានអ្នកខ្លះទៀតក៏បង្កើតជាវីដេអូ tip អាចថាឆ្នៃរបស់អីផ្សេងផ្សេងឆ្នៃនេះឆ្នៃនោះអញ្ចឹងណាគាត់ថតបែបឆ្នៃអញ្ចឹងទៅហើយមានអ្នកខ្លះធ្វើវីដេអូកូនក្មេងតុក្កតាអីអញ្ចឹងមានឡានតូចតូចអីវាមានតាមប្រភេទផ្សេងផ្សេងទៀតដូចថាអញ្ចឹង YouTube រកលុយបានច្រើនគឺវីដេអូប្រភេទវែងវែងឥឡូវគេមានអាក្បាច់ថ្មីនេះគេមានអាវីដេអូបែបអឺ relax ដូចជាបង្កើតជាវីដេអូសំឡេងទឹកហូរសំឡេងទឹកភ្លៀងជាមួយនឹងបាទអ្នកខ្លះចម្រៀងអីចឹងទៅចម្រៀងហើយបែប relax relax អាហ្នឹងគេចូលចិត្តអឺចុច play ចុចស្ដាប់ច្រើនដូចគ្នាដែរតែតំណងជាភ្លេងដែលដាក់ហ្នឹងភ្លេងដែលគេបង្កើតខ្លួនឯងអញ្ចឹងណាដែលវាអត់ជាប់ copyright អីចឹងទៅបាទហ្នឹងសិតជាប្រភេទដែលរកលុយបានច្រើនហើយយើងងាកមកវិញសួរថាមក MU នៅខ្មែរយើងរកបានប្រមាណបាទអឺបើយើងឆែកមើលហើយយើងធ្លាប់មើលវីដេអូអ្នកដែលបង្កើតបាទមាតិកាបង្កើត content ផុសវីដេអូនៅខ្មែរយើងក៏គាត់ធ្លាប់បង្ហាញហើយអ្នកខ្លះមួយ M រកអត់បាន300ដុល្លារផងបាទអ្នកខ្លះបានដល់1000ក៏មានអ្នកខ្លះជាង1000អ្នកខ្លះបាន4ទៅ500អញ្ចឹងទៅដូចថាអញ្ចឹងវាអត់ថេទេដោយសារតែស៊ីសងទៅលើអ្នកទស្សនាវីដេអូហ្នឹងជាអ្នករស់នៅណាដូចនិយាយខាងដើមអញ្ចឹងយើងអាចកំណត់បានទេព្រោះយើងកំណត់បានវាលុះត្រាតែ audience ហ្នឹងឧទាហរណ៍យើងតម្រូវថានៅសហរដ្ឋអាមេរិកអ្នកដែលមើលនៅអាមេរិកហ្នឹងសុទ្ធតែម្ដងហ្នឹងបានយើងអាចកំណត់បានជាមធ្យមប្រមាណអីប្រមាណហើយឥឡូវឲ្យបងប្អូនមកមើលនៅក្នុង website មួយនេះបាទនេះអានេះវាមិនមែនជា website ផ្លូវការរបស់ YouTube ទេគ្រាន់តែគេជា website ដែលគេ estimate ដែលគេកណនាគេប៉ាន់ស្មានទៅលើចំនួនបាទទឹកប្រាក់ដែលរាប់បាននៅតាមប្រទេសនីមួយៗគិតជា view អីចឹងទៅបាទក្នុងនេះគេដូចជាមានដាក់ច្រើនប្រទេសដែរនេះគេគិត rank របស់គេអានេះមិនមែនផ្លូវការទេណាបងប្អូនគឺ website នេះគឺ website មួយដែលគេ estimate ទេក៏យើងមកមើលទៅឈ្មោះមានប្រទេសឈ្មោះប្រទេសអញ្ចឹងទៅនេះ CPM របស់គេអានេះអឺខ្ញុំអត់ច្បាស់ដែរនេះស្អី per percentile EU តែឃើញប្រទេសទី1នោះគឺបាទដូចជាសហរដ្ឋអាមេរិកគេដាក់នៅ rank លេខ1បាទនេះ United States of America ឈរនៅលំដាប់ទី1ដែលអាចរកចំណូលបានខ្ពស់ហើយលេខ2នោះគឺបាទលេខ2គឺអូស្ត្រាលីនៅអូស្ត្រាលីលេខ2ដែលអាចរកចំណូលបានច្រើនដែរពី YouTube បាទហើយចំណែកទី3នោះគឺអឺប្រទេសណ័រវេទី3ណ័រវេទី4គឺ Switzerland ប្រទេសស្វីស Switzerland ទី5អង់គ្លេសទី6 Denmark បាទចំណែកឯទី7នោះគឺប្រទេស New Zealand សម្រាប់ទី8គឺកាណាដានេះសិតជាប្រទេសដែលរកបានច្រើនហើយទី9 Basic Daylight ទី10គឺ Netherlands Netherlands ហ្នឹងគឺដូចជាហូឡង់បាទនេះយើងរាប់យើងមើលទៅលើ10នេះសិនបាទហើយម្យ៉ាងទៀតដែរសម្រាប់អ្នកដែលធ្វើនៅស្រុកខ្មែរយើងជឿជាក់ឲ្យបើសិនជាចំណងជើងជាខ្មែរការអត្ថាធិប្បាយវីដេអូជាខ្មែរទៅច្បាស់ណាស់ថា audience ហ្នឹងគឺ ជាខ្មែរហើយបាទហើយកន្លែងមើលនៅ YouTube មើល audience យើងនៅណាច្រើនហ្នឹងបងប្អូនចូលមកកន្លែង analytics មកនេះនៅក្នុងកុំព្យូទ័រយើងចូលមកហ្នឹងហើយយើងមើលមកពាក្យកន្លែង audience នេះ audience បងប្អូនអូសមកក្រោមទៀតនេះមើលកន្លែងនេះ top geography នេះបាទអញ្ចឹងដូចវីដេអូខ្ញុំអញ្ចឹងខ្ញុំឧបមារបស់វីដេអូខ្ញុំគឺភាគច្រើនគឺខ្មែរហើយ79.3%នោះគឺខ្មែរបាត់ទៅហើយព្រោះខ្ញុំនិយាយជាភាសាខ្មែរអញ្ចឹងក្រៅពីហ្នឹងទៀតសល់ប្រហែលភាគរយទៀតក្រៅពីនេះក្រៅពី79.3ហ្នឹងគឺអាចនឹងប្រទេសផ្សេងផ្សេងទៀតអញ្ចឹងទៅបាទហើយ channel បងប្អូនអាចចូលមើលចឹងដូចគ្នា The like អានេះគឺជាបាទ device tab នេះគឺប្រភេទឧបករណ៍ដែលចូលមើលវីដេអូយើងឬបានមើលវីដេអូយើងនេះទូរស័ព្ទបាទ mobile phone មាន78ហើយរបស់ខ្ញុំកុំព្យូទ័រមាន18%ជាងទូទស្សន៍ក៏មានដែរ1.4ហើយ tablet 1.3យើងចុចមើលបន្ថែមទៀតទៅបើចង់មើល device ផ្សេងទៀតហើយនេះវាមានកន្លែងយើងមើលផ្សេងផ្សេងទៀតអញ្ចឹងទៅអញ្ចឹងមានតែប៉ុណ្្នឹងទេដូចថាអញ្ចឹងមួយ M view បានប្រមាណស៊ីសងទៅលើអ្នកមើលស៊ីសងទៅលើ RPM CPM ដែល audience របស់យើងអ្នកមើលហ្នឹងគាត់រស់នៅហើយបាទអញ្ចឹងគឺវាអាស្រ័យលើហ្នឹងបើនៅខ្មែរយើងមួយ M វាចន្លោះពី300ទាបបំផុត300ឬក៏200ជាងទៅ1000អញ្ចឹងទៅបាទវាអត់មានតួលេខច្បាស់លាស់ទេបងប្អូនគឺដូចថាអញ្ចឹងស៊ីសងទៅលើ audience អ្នកទស្សនាដែលបានចូលទស្សនានៅក្នុងអឺវីដេអូរបស់យើងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើន។